ចាជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះយើងមកមើលពីរបៀបដុតមាន់ខ្មៅដើម្បីឲ្យមានរសជាតិឈ្ងុយឆ្ងាញ់គ្រឿងផ្សំរបស់យើងគឺមានមាន់ខ្មៅក្រូចឆ្មាខ្ទឹមសជីគ្រប់មុខគល់ស្លឹកគ្រៃត្រសក់សាឡាត់ម្ទេសស្លឹកក្រូចប៊ីចេងអំបិលស្ករម្សៅស៊ុបសម្រាប់មាន់យើងយកសមកចាក់ឲ្យយ៉ាងធ្លុងធ្លុងទៅបងប្អូនណាហើយទៅយើងប្រឡាក់តាមម្សៅស៊ុបមួយមុខគត់ចាំបងប្អូនទាំងអស់គ្នាយើងចាប់ផ្ដើមធ្វើយើងយកសមចាក់វាធ្លុងធ្លុងតិចតិចណាបងប្អូនស៊ុបបងប្អូន
តមកយើងគ្របទុកសិនណាបងប្អូនណាចាំថ្ងៃ5នាទីអីទៅយើងបើកមើលឲ្យផែហើយយើងប្រើភ្លើងតិចតិចល្មមបានហើយកុំឲ្យវាខ្លោចទេចាបងប្អូនអញ្ចឹងយើងនាំគ្នាមកបុកទឹកត្រីវិញ
ប៉ុន្តែសម្រស់ដូចជាមិនសូវស្អាតទេដោយសារអូនខ្មៅហើយយកអូនមកដុតទៀតអរគុណបើសិនជាចូលចិត្តសូមជួយចុច like និង Subscribe Channel របស់នាង